បាទសួស្តីពុកម៉ែបងប្អូនខ្ញុំមកដល់ផ្ទះម្ដាយកូនក្មេងដែលយូរ12ឆ្នាំគាត់ខូចនេះមុនពុកម៉ែបងប្អូនខ្ញុំមកខាងតកែវបាទឥឡូវផ្ដិតយករូបភាពផ្ទះគាត់ទីទីឃ្លាបាក់វេននេះដែរគាត់ធ្វើម្ដងខ្សែផ្សំដែកដែលសេះសល់ហើយទិញទិញទូចយកមកធ្វើកូនខ្ទមនេះបាទកូនខ្ទមមានដីប៉ុណ្ណឹងបាទនេះដែកផ្សេងសំរបស់គាត់បាំងស្អីយ៉ាងកដៅយ៉ាងម៉េចទេបាទជួបជួបពុកម៉ែបងប្អូនទាំងក្នុងទាំងក្រៅប្រទេសទាំងអស់បាទថ្ងៃនេះគឺខ្ញុំបានមកដល់ផ្ទះកូនក្មេងដែលខ្ញុំមានដបកាវីដេអូខាងមុនណាពុកម៉ែបងប្អូនបាទឥឡូវខ្ញុំបានមកជួបគាត់ហើយហើយខ្ញុំយកថាឱកាសពីជួបមកចូលបន់ស្បកូនក្មេងបាទហើយដោយសារខ្ញុំវល់កិច្ចការងារច្រើនបានបានមកជួបរួមបន់មកកូនក្មេងអញ្ចឹងណាពុកម៉ែបងប្អូនបាទហើយខ្ញុំថ្ងៃនេះគឺខ្ញុំមកផ្ទះមកគាត់តនផ្ទះខាងក្រោយបាទវិឡាខាងក្រោយនោះមួយអង្គហើយហ្នឹងហើយចាំមើលទៅតាមដានការស៊ីមមពីពូនក្មេងតាគាត់មានជំងឺអីហើយគឺចូលថាមានជំងឺអណ្ដាតអណ្ដាតខ្ញុំមិនដែលដឹងថាអណ្ដាតហ្នឹងអីគេទេពុកម៉ែអង្គអណ្ដាតខ្ញុំដល់ស្គាល់តែអណ្ដាតព្រឹងកើបហើយគឺអាចជំងឺអណ្ដាតហ្នឹងខ្ញុំមិនដែលបានដឹងពីមុនទេហើយពូនក្មេងហ្នឹងកាលពីមុនខ្ញុំឃើញគាត់ហ្នឹងមានជាតិអាចបាក់ពីធំអញ្ចឹងហើយខ្ញុំមិនដឹងហើយខ្ញុំក៏មកជើងមុនហ្នឹងគឺកន្លះខែមុនអញ្ចឹងស្មារតីបងប្អូនខ្ញុំថាមកទិញចង់ឲ្យលុយចាយពីទូចអញ្ចឹងណាស្មារតីបងប្អូនដល់បើខ្ញុំមិនក៏បានថាតែខូចបាត់ហើយស្មារតីបងប្អូនទៅចូលរួមសុខដាយអពុកម្ដាយផងបាទហើយឥឡូវមកថាពីនំពីបងស្រីឬមួយតែមីងដែលជាម្ដាយរបស់បងក្មេងបាទអីនេះឯកូននឹងអាយុប៉ុន្មានណា12ហើយម៉ែឯងប៉ុន្មាន39ឯកូនកាលពីមុនមកគឺតាំងពីកណ្ដាលមកតាំងពីនេះគេជួយគេដែរឈាមឯជួយបាក់បាក់ឈាមហើយយើងទៅទៅអញ្ចឹងតែគេមើលតែពេលលោកខាងនេះខ្វាយតែដល់អញ្ចឹងយកទៅពេលដែរពេលទៅទីខាងវាហើយចាំមិនវាអូដល់ពេលទៅរាំងពេលទៅអញ្ចឹងបាននិយាយអញ្ចឹងហើយយកទៅដល់ពេលណាឯងនិយាយតែនិយាយសាច់កូនដល់ទៅហើយយ៉ាងហើយក៏ហើយទីតាំងហើយជួយអាចយកមកដល់ទៅបាទ
ច្រើនទេតែខាងខ្ញុំនាំថាការពីសពរដ្ឋជននៅសហរដ្ឋអាមេរិកហើយមកចូលបុនមុនពេញតែនៅបុនក្មេងបាទថាខ្ញុំធ្វើវីដេអូមុនមកពាក់ព័ន្ធនឹងបុនក្មេងហ្នឹងអញ្ចឹងណាអញ្ចឹងហើយក៏ខ្ញុំបានប្រាប់ដល់គាត់ទៅវិញថាបុនហ្នឹងកូនថាអញ្ចឹងណាហើយខ្ញុំមកនេះគឺមកដាក់ទូនាំពីជំនួយបុនក្មេងតែវាឆ្ងល់ដែរវាអត់គេអត់ដែរដឹងថាជំងឺដើមព្រោះបីតែខ្ញុំអត់ដឹងដែរដឹងទេជំងឺដើមហ្នឹងដែរខ្ញុំនិយាយនេះគឺអត់ដែរដឹងសោះជំងឺដើមហ្នឹងខ្ញុំឃើញសភាថាកូនហ្នឹងស្មារតីពីធំស្មារតីពីធំអញ្ចឹងណាដឹងហើយថាខ្ញុំស្មានថាកូនហ្នឹងវាកើតពីចោលពីទឹកពីអីអញ្ចឹងណាឃើញពីទឹកលេខលេខអីអញ្ចឹងទៅហើយអត់ដឹងថាមានដាក់ទេអើមានដាក់ទេអញ្ចឹងណាហើយដល់ថ្ងៃឥឡូវវាថ្ងៃ7ថ្ងៃ7ហើយអស់ហើយទេណានេះកណ្ដាលមានថាការជួនអីថាការចូលប៉ុនណាប្រសាអត់បានមកចំនួន25ដុល្លារស្មើនឹង100,000ណាចូលប៉ុនហើយបានជួសល់ដល់កូនហើយមានអីទៀតពេចទេដល់ជួពដល់សពរស់ជួនយើងនេះដែលបាត់ចូលប៉ុនទេចឹងក៏ជួយពោឲ្យពុកម៉ែបងប្អូនសពរស់ជនទាំងអស់ឲ្យមានសុខភាពល្អហើយរកពីមានបានត្រជាក់ត្រជុំដូចទាំងអស់ពងជ័យបាទហើយទៅណាមកណាគឺសុខភាពហើយទៅណាទៅណាមកណាអីគឺហៅថាឲ្យសុខភាពទាំងអស់គ្នាចឹងណាពុកម៉ែបងប្អូនបាទហើយគាត់នេះអត់ទៅចិត្តនិយាយមិនទៅហើយហើយពោក៏មិនទៅចិត្តអពោតែក៏ពុកម៉ែបងប្អូនក៏មិនចង់បានពោអីទេថាណាដឹកក្មេងចឹងណាពុកម៉ែបងប្អូនហ្នឹងហើយអាយុខ្ញុំគ្មានអីទេគាត់ថាមកតែប៉ុណ្្នឹងឯងហើយ
មកសាកទូនោមហើយក៏យកថាការសពរជននោះនៅជួបបនបាទហើយអញ្ចឹងខ្ញុំមានអីទេខ្ញុំទៅវិញណាអរគុណបាទហើយខ្ញុំក៏សូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់ទាំងក្នុងទាំងក្រៅប្រទេសបាទក៏ជួបតែសំណាងល្អបាទបាទសូមអរគុណសូមជម្រាបលាបាទបាទនេះជាទស្សនវិជ្ជខាងក្រោយផ្ទះរបស់គាត់ដល់ពុកម៉ែបងប្អូនបាទនេះផ្ទះកូនក្មេងដែលគាត់រស់នៅជាមួយពុកម្ដាយគាត់ហ្នឹងបាទ